ម្នាមាណពស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកសម្លាប់សត្វប្រព្រឹត្តអាក្រក់មានដៃប្រឡាក់ដោយឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់មិនដល់នៅសេចក្តីអាណិតក្នុងពួកសត្វព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានសមាទានយ៉ាងនេះបុគ្គលនោះលុះរំលាយកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតតិរិឆានប្រេតវិស័យអសុរកាយនរកប្រសិនបើរំលាយកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតតិរិឆានប្រេតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សក្នុងទីណាណារមែងជាអ្នកមានអាយុខ្លីមនាមិនុបុគ្គលសម្លាប់សត្វជាអ្នកប្រព្រឹត្តអាក្រក់មានដៃប្រឡាក់ដោយឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់មិនដល់នៅសេចក្តីអាណិតក្នុងពួកសត្វនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីឲ្យមានអាយុខ្លីមនាមិនុមួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះលះបង់បាណាតិបាតវៀងចាក់ស្រឡះចាក់បាណាតិបាតមានដំបងដាក់ចុះហើយមានសត្រាដាក់ចុះហើយជាអ្នកមានសេចក្តីអៀនខ្មាស់មានសេចក្តីអាណិតអាសូរអនុគ្រោះដោយប្រយោជន៍ក្នុងពួកសត្វទាំងអស់ព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ភ្ជាប់យ៉ាងនេះបុគ្គលនោះលុះរំលាយកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រសិនបើបុគ្គលនោះរំលាយកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងមានអាយុវែងម្លាមិននោះបុគ្គលដែលលះបង់បាណាតិបាតវៀងចាកបាណាតិបាតមានដំបងដាក់ចុះហើយមានសត្រាដាក់ចុះហើយមានសេចក្តីអៀនខ្មាស់មានសេចក្តីអាណិតអាសូរជាអ្នកដែលមានសេចក្តីអនុគ្រោះដោយប្រយោជន៍ក្នុងពួកសត្វទាំងអស់នេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីឲ្យមានអាយុវែង